សូមគោរពស្វាគមន៍បងប្អូនអរគ្នាដែលមានបញ្ហាខ្សោយសមត្ថភាពលើភេទបងប្អូនខ្សោយកម្លាំងទូទៅគាត់ហូបអាហារហូបអីហើយប៉ុន្តែតែងតែខ្សោះអស់កម្លាំងមិនសូវមានកម្លាំងកំហែងលើដៃល្វើយអីហ្នឹងបាទបងប្អូនអាចបើកម្លាំងជាមួយនឹងរូបមន្តធម្មជាតិយើងបានបាទរូបមន្តធម្មជាតិនេះគឺយើងងាយស្រួលរកទេបាទហើយក៏ងាយស្រួលពិសាដែរมันមានភាពវិញជូរចត់អីនោះទេគឺផ្អែមបាទផ្អែមថាពងមាន់គឺពេលខ្លះបងប្អូនមិនសូវជិះហូបរៀងឆ្អាបទេអញ្ចឹងយកពងមាន់ដែលល្អតិចមកណាពងមាន់ខ្សែទៅល្អមែនទែនអញ្ចឹងគឺរូបមន្តគឺយើងប្រើដូងមួយផ្លែបាទយើងប្រើដូងខ្ចីមួយផ្លែដូងអីក៏បានដូងភ្លើងបានដូងអីក៏បានដែរប៉ុន្តែយើងយកដូងដែលខ្លះសេណាឆ្ងាញ់ខ្លះសេឆ្ងាញ់ទី2គឺយើងប្រើពងមាន់ណាប្រើពងមាន់មួយគ្រាប់ទៅ3គ្រាប់អីមកគឺផ្ដល់ថាមពលមែនទែនរូបមន្តនេះហើយទី3គឺយើងប្រើក្រូចឆ្មាវីតាមីន C វាជួយរាងកាយរបស់យើងទប់ស្កាត់នឹងប្រភេទ virus ជាច្រើនទៀតបាទច្រើនមែនទែនក្រូចឆ្មាយើងដាក់មួយសភា2សភាមកហើយទី4គឺយើងប្រើក្រូកសណាស្ករសមួយសភាមកដាក់ក្នុងដូងនោះមកកូរឲ្យពិសាទៅវាថាមានកម្លាំងព្រឹងតែម្ដងអូខេអញ្ចឹងខ្ញុំនឹងទៅបង្ហាញពីរបៀបនៃការធ្វើឲ្យបងប្អូនទាំងអស់គ្នាមើលយើងត្រូវការដូងមួយផ្លែប៉ុន្តែយើងបាច់ចាក់ទឹកចេញដាក់ទឹកវានៅក្នុងនឹងស្រាប់ហើយតោះមកយើងច្របាច់ក្រូចឆ្មាដាក់បាទមួយចំណិតមកដាក់អូយច្រើនតិចមកក្រូចឆ្មាបាទទី3គឺយើងដាក់ពងមាន់ណាយើងយកតែក្រហមទេយើងដាក់ពងមាន់មួយគ្រាប់មកទី4គឺយើងដាក់ស្ករសណាយើងដាក់ស្ករសមកសភាបាយមកជាការស្រេចបាទអញ្ចឹងក៏អត់មានពិបាកទេណាយើងយកដូងមួយផ្លែមកគឺយើងចោះវាមកបាទហើយយើងដាក់គូពងមាន់ចូលមួយគ្រាប់ទៅ3គ្រាប់មកហើយយើងដាក់ក្រូចឆ្មាចូលច្របាច់ក្នុងដូងហ្នឹងបាច់ចូលក្នុងដូងហ្នឹងមកមួយផ្លែពីរផ្លែមកសុំទៅមួយសភាពីរសភាមកអញ្ចឹងបើសិនណាក្រូចទូចមួយផ្លែពីរផ្លែហ្នឹងវាត្រូវហើយបាទហើយយើងដាក់ស្ករសចូលមួយសភាកូរវាសពនិយាយថាពិសាទៅជាតិមែនទែនហើយមានកម្លាំងកំហែងបងប្អូននៅខ្សោយដល់លហីដៃជើងហ្នឹងពិសាពីព្រឹកទៅជួយបងប្អូននឹងមានកម្លាំងអាចធ្វើការធ្វើងារនឹងបានពេញមួយថ្ងៃផងដែរហើយបងប្អូននៅខ្សោយសមត្ថភាពលើភេទដល់ប្រើពេលងាយណានិយាយថាអូនតូចរបស់យើងនឹងអែមបាទហើយធ្វើការបានយូរទៀតផងរឹងមាំហាប់អូខេបងប្អូនប្រើទៅនឹងដឹងហើយប៉ុន្តែប្រើម្ដងមិនបានផលទេណាបងប្អូនថាគាត់ថាចង់សាកម្ដងឲ្យបានផលគាត់ចូលចិត្តតែអញ្ចឹងមិនមែនទេតាមខ្មែរយើងវាត្រូវការពេលវេលាណាវាត្រូវការពេលវេលាយូរវែងផងដែរមិនដាក់ឲ្យដឹងចង់បានភ្លាមវាមិនដូចចិត្តយើងទេបាទតាមខ្មែរគឺបែបហ្នឹងឯងអូខេអញ្ចឹងគឺរូបមន្តមានប៉ុណ្ណេះរាល់ចំណងផ្សេងៗបងប្អូនឲ្យខមមិនសាកសួរថែមបានសូមគុំសូមជម្រាបលា